ភ្នំកូនខ្លែងភ្នំកូនខ្លែងស្ថិតនៅខាងជើងឈៀងពាយ័ពសង្កាត់បោចាភ្នំនេះទាបណាស់យើងមើលពីត្រពាំងថ្មទៅមិនឃើញទេឃើញតែព្រៃឈើចាស់ចាស់នៅភូមិបោចស្នួលបានដំណាលថាកាលពីយូរលង់មកហើយបុរសនិងស្ត្រីភ្នាល់គ្នាលើកដីពូនធ្វើភ្នំប្រុសប្រុសលើកភ្នំកូនខ្លែងរីឯស្រីស្រីលើកភ្នំមួយទៀតនៅក្បែរគ្នាមិនចាំឈ្មោះប្រុសប្រុសរវល់តែនាំគ្នាទៅមើលស្រីស្រីលេងចាប់កូនខ្លែងពុំសូវបានធ្វើការងារជាហេតុនាំឲ្យលើកភ្នំមិនរួចចាញ់ស្រីស្រីហើយក៏ដាក់ឈ្មោះភ្នំដែលលើកមិនរួចនេះថាភ្នំកូនខ្លែងការងារនៅត្រពាំងថ្មបានឈានដល់ទីបញ្ចប់នៅសេះសល់ការងារមួយចំនួនទុកឲ្យកងចល័តយុវជនស្រុកនិងកងតវ៉ាល់បងហើយចំណែកចល័តវ័យកណ្ដាលបានទទួលទឹះទៅបន្តការងារនៅភ្នំកូនខ្លែងដែលជាចុងបញ្ចប់នៃទំនប់អាងត្រពាំងថ្មតឡំបានដឹកនាំកម្លាំងមួយចំនួនទៅរៀបចំសង់ជំរកសម្រាប់ចល័តស្រុកភ្នំស្រុកនៅទីនោះជិតមួយអាទិត្យមកហើយយប់ថ្ងៃទី19ខែមេសាយើងបានទទួលការអនុញ្ញាតឲ្យសម្រាប់ការងារត្រៀមកម្លាំងចេញដំណើរថ្ងៃទី20ខែមេសាមនរងាទៀបភ្លឺយើងភ្ញាក់ក្រោកហូបបាយទឹករួចរៀបចំសម្ភារៈផ្ទាល់ខ្លួនជាប់បង្គីដងរែកអង្រឹងនិងបង្វិចខោអាវមេឃភ្លឺស្រឡះយើងជួយរៀបចំសម្ភារៈសេដ្ឋកិច្ចដូចជាបាវអង្គរពីងប្រហុកត្រីងៀតអំបិលនិងធុងទឹកដាក់រទេះគោមួយគ្រឿងសម្ភារៈមួយចំនួនទៀតរំលែកចែកគ្នាជួយកាន់បរោះនោះនាំគ្នារុះរងយកស្បូវយើងត្រូវជួយកាន់ស្បូវម្នាក់3កណ្ដោបសម្រាប់យកទៅប្រក់ជំរំដែលកំឡុងមួយចំនួនបានទៅសាងសង់ជាក្រុងឆ្អឹងទុកមុនហើយថ្ងៃរះផុតចុងឈើពលករជិត 20,000 នាក់បានធ្វើដំណើរចាក់ចេញពីការដ្ឋានអាងត្រពាំងថ្មយើងដើរបន្តកន្ទុយគ្នាលើខ្នងទំនប់ដែលទើបតែលើករួចរហូតដល់ក្រោយភូមិពងរោទើបបត់ឆ្វេងចុះពីលើទំនប់ដើរតាមគន្លងផ្លូវរទេះគូដែលមានទំហំធំទូលាយអាចបោះឡានបានកាត់វាលស្មៅវាលព្រៃកំពតវាលព្រៃរបស់ឆ្ពោះទៅទិសខាងជើងធ្វើបើការងារធ្ងន់ធ្ងរហត់នឿយមែនពិតធ្វើបើយើងត្រូវដេកព្រៃតែម្នាក់ហាក់ដូចជាសប្បាយរីករាយណាស់នៅពេលនេះព្រោះយើងមានសេចក្តីរំភើបចំពោះស្នាដៃដែលយើងសម្រេចបានទំនប់ដ៏ខ្ពស់ត្រដែតបានឈរជ្រងោនៅក្រោយខ្នងយើងវាកើតចេញពីការខំប្រឹងប្រែងរបស់យើងគ្រប់គ្នាពីញើសពីឈាមរបស់យើងទាំងអស់គ្នានឹងទោះជាការងារមិនទាន់ចប់សព្វគ្រប់ប៉ុន្តែផ្នែកដែលធំដែលសំខាន់យើងបានធ្វើរួចហើយតើផ្នែកបន្ទាប់បន្សំនឹងមានអ្វីគួរឲ្យបារម្ភយើងដើរតែមួយជួរវែងអនឡាញមានប្រវែងរាប់គីឡូម៉ែត្រក្បាលជួរកប់បាត់ក្នុងព្រៃរបស់ទៅហើយប៉ុន្តែកន្ទុយនៅពុំទាន់ផុតពីខ្នងអាងមើលទៅហាក់បីដូចជាក្បួនតបសម័យប្រើដើរលំពេងរាយគ្នាហុំព័ទ្ធខ្មាំងសត្រូវនៅចន្លោះក្បួនមនុស្សមានរទេះគោមួយមួយដែលដឹកធុងសាំងមានឆ្នាំងលាន់សូរ៉ោបរ៉ាក់រ៉ោបរ៉ាក់អ្នកខ្លះសប្បាយវាយស្គរកោតត្រូវរំលេងចាក់ធ្លុកក្រមិចក្រមើមទាំងបង្គីទាំងស្បូវដើម្បីបំភ្លេចទុកបំបាត់កង្វល់ពេលនេះគេមានសេរីពុំមាននរណាដឹកនាំហាមឃាត់ដោយពេលធ្វើការងារទេប៉ុន្តែចាស់លោកពលថាសប្បាយខ្លាចជាទុកការលក់លេងសប្បាយនេះវាបានស្ងប់ស្ងាត់ទៅវិញក្នុងរយៈពេលដ៏ខ្លីហាក់បីដូចជាផ្កាម៉ោង10ដែលរីកដោយរស្មីព្រះអាទិត្យហើយស្វិតរញោមទៅវិញដោយសារកម្ដៅនៃរស្មីនេះផងដែរដល់យើងពុំដឹងទិសដៅច្បាស់លាស់នៃការធ្វើដំណើរព
ុំស្គាល់ភូមិសាស្ត្រនៃតំបន់យើងពុំសូវបានជ្រត់ដំណើរឲ្យរស់រាន់តាន់ព្រឹកព្រៀងយើងដើរតាមដំណើររំផងច្រៀងផងដោយបងស្វារត់ប្រណាំងជាមួយបងអណ្ដើកដំណើររបស់យើងកាន់តែឆ្ងាយទៅឆ្ងាយទៅកម្ដៅព្រះអាទិត្យវិញក៏រឹតតែខ្លាំងឡើងខ្លាំងឡើងថ្ងៃត្រង់យើងដើរបានប្រហែល10គីឡូម៉ែត្ររាងកាយយើងជោកជាំដោយញើសនិងធូលីដីដែលហុយតាមផ្លូវយើងចាប់ផ្ដើមស្រែកទឹកណាស់ព្រោះទឹកដែលមានជាប់តាមខ្លួនបន្តិចបន្តួចបានផឹកអស់រលីងយើងស្ថិតនៅក្នុងវាលព្រៃរបស់ដែលដើមឈើតូចតាចទាំងឡាយមានតែដើមនិងមែកគ្មានស្លឹកគ្មានម្លប់សម្រាប់ជ្រកទេយើងចាប់ផ្ដើមបែកខ្ញែកចេញពីជួររត់រកម្លប់ជ្រករត់រកទឹកផឹកយើងទម្លាក់របស់របរចាប់ផ្ដើមដកក៏អើឆ្វេងស្ដាំមកក្រោយរកមើលថ្លុកទឹកប្រពាំងទឹកដែលនៅក្នុងវាលនេះពុំមានទឹកសោះជួបដើមស្នោលាស់បំពងខ្ចីលហក់យើងសង្ឃឹមថាមានទឹកតាមពិតជាត្រពាំងដែររីងហួតយើងប្រឹងកាប់ដីបាត់ត្រពាំងជម្រៅកន្លះម៉ែត្រ1ម៉ែត្រក៏ពុំឃើញមានទឹកយើងដើររករកស្លឹកឈើផ្លែឈើដែលមានរសជាតិជូរយកមកទំពាឲ្យចេញទឹកមាត់យើងអង្គុយរហោងជ្រកក្រោមដើមឈើអមក្បែរផ្លូវដែលពុំជាសូវមានស្លឹកមានម្លប់ចែកបញ្ចេញកម្ដៅក្ដៅហែងខ្យល់បក់រំភើយរំភើយនាំចំហាយក្ដៅនិងធូលីដីមកចេះលើយើងដែលធ្វើឲ្យកាន់តែស្ងួតបំពង់កយើងមានអាការៈដូចសត្វមាន់ដែលក្ដៅខ្លាំងដង្ហក់បំពង់កកន្ត្រាក់ផ្ដាក់ផ្ដាក់ហាចំពុះដកស្រូបយកខ្យល់អ្នកដើរតាមផ្លូវអស់កម្លាំងហាវហត់ដើរមួយមួយអូសជើងអូសស្បូវដីហុយទ្រលោមយើងសម្លឹងរំពឹងរកវត្ថុអ្វីដែលអាចសង្គ្រោះយើងបាននៅឯនាឆ្ងាយទីខាងត្បូងខ្យល់បក់គួចធូលីដីហុយខ្មួខ្មាញ់រត់ត្របាញ់មករកយើងកូនដុំខ្មៅតូចមួយរត់មកពពកធូលីដែលចេះតែរីកធំបន្តិចម្ដងបន្តិចម្ដងទេមិនមែនខ្យល់គួចទេគឺឡានឡានដឹកទឹកមកហើយឡានដឹកទឹកមកហើយយើងរំភើបសប្បាយណាស់ដែលជំនួយបានមកដល់ក្នុងពេលកំពុងត្រូវការកំពុងអន្ទះសារងចាំដោយនឹកគិតថាឡានទឹកប្រកបជាមិនឈប់ចែកទឹកតាមផ្លូវទេយើងនាំគ្នាក្រោកដើរបន្តទៀតស្រូតឲ្យបានដល់ជំរំឆាប់យើងដើរងាកដើរងាកបារម្ភខ្លាចឡានទឹកបោចូលព្រៃបាត់មិនមកតាមផ្លូវដែលយើងដើរឡានបោកាន់តែគិតមកយើងមើលឃើញកាន់តែច្បាស់ឡានមែនតែនពុទ្ធោច្បាស់ណាស់ពុំមែនឡានទឹកទេឬអូហូមែនទេគឺឡានដឹកស្បៀងសេចក្តីសង្ឃឹមប្រែជារលីខ្សល់ទៅជាមួយធូលីដែលបក់បោកមកគ្របដណ្ដប់ពួកយើងបាំងបាត់ស្រមោលរថយន្តដែលបោះពួរយ៉ាងលឿនចូលទៅក្នុងព្រៃជីឡាននេះបាក់លឿនម្លេះតែមាននរណាដាច់បាយនៅឯក្នុងព្រៃនោះឬយើងកាត់ក្តីក្តៅក្រហាយនឹងរថយន្តដឹកស្បៀងដែលបានបង្កើនភាពតានតឹងឲ្យយើងថែមមួយកម្រិតទៀតដោយសារការឆ្លក់នឹងធូលីយើងដើរទៅមុខឈប់ខ្ចីងាកមើលក្រោយឈប់ខ្ចីជឿឈប់ខ្ចីຕົកចិត្តលើអ្វីដែលមិនច្បាស់នៅពីមុខយើងដំបូលរោងនៃជំរំលិចឡើងលំលំនៅចន្លោះដើមឈើទិដ្ឋភាពនេះធ្វើឲ្យយើងមានសង្ឃឹមយើងនាំគ្នាស្រូតដំណើររៀងរៀងខ្លួនស្រាប់តែសូរស័ព្ទស៊ីផ្លេឡានស្រែកប៉មប៉មប៉មធ្វើឲ្យយើងនឹកភ្ញាក់ក្រញាងរហ័សប្រះប្រានចេញពីផ្លូវឡានទឹកបោះពួយយ៉ាងលឿនលាយឡំនឹងសម្រែកស៊ីផ្លេមិនដាច់សូរសំដៅមករកយើងយើងរំភើបសប្បាយស្រក់ទឹកភ្នែកអួរដើមកនិយាយមិនចេញវងមនុស្សស្ទុះចេញពីមន្លប់ពីគ្រប់ទិសទីមកចោមរោមឡានទឹកដោយសัตว์ខ្មុំរោមការពារសម្បុកពេលមានអាសន្នយើងប្រជ្រៀតជាន់ជើងគ្នាហាប់ប៉ែសមិនថាក្មេងចាស់បរោះស្ត្រីដៃកាន់ចានកាន់ផ្ទិលលើកជ្រងឡើងលើមិនអាចបើកវ៉ានបង្ហូរទឹកតាមបំពង់ក្រោយកើតអ្នកបើកបោស្ទុះឡើងលើឡានបើកគម្របលើដងទឹកវិញ
ទឹកនេះគេដឹកមកជាបោកសម្រាប់ចែកតាមកងទុកដាំស្លនិងផឹកមិនមែនចែកវងមនុស្សទេប៉ុន្តែពេលនេះស្រែកខ្លាំងណាស់យើងលែងស្គាល់របៀបរបបហើយយើងរងចាំទៀតពុំបានទេគេហុចថាំងទឹកបន្តគ្នាយួរទៅចាក់ធុងសេដ្ឋកិច្ចយើងឈរសម្លឹងមើលថាំងទឹកដោយក្តីស្រែកឃ្លានណាស់យើងស្រែកទឹកយើងដើររកទឹកយើងបានជួបទឹកតែយើងមិនអាចបានទឹកផឹកមានតែពួកយើងដែលកំពុងហេលហាលពេលបាល់ធីងភូងដោយសារស្រែកទឹកទើបដឹងថាទឹកនោះមានតម្លៃប៉ុណ្ណាយើងថយក្រោយចាំលួចឆ្មក់ដួសទឹកដែលគេយួរដើរទៅកាន់រោងសេដ្ឋកិច្ចអ្នកទៀតលំបាកបន្តិចតែបោះខ្ពស់ដោយខ្ញុំនឹងមានការងាយស្រួលអ្នកបរទេសគោម្នាក់បានកាន់ថាំងមកសុំទឹកឲ្យគោផឹកអ្នកឡានគេដួសហុចភ្លាមពុទ្ធោគោមានសំណាងជាមនុស្សគោបានផឹកទឹកដោយមិនលំបាកដំដើមឱកាសល្អខ្ញុំហក់ទៅឆ្មក់ទឹករបបគោបានមួយចានស្រាប់តែកូម៉ាកូម៉ាស្ទុះមករោមខ្ញុំអ៊ូមានទូចៃខ្ញុំមានទូចៃខ្ញុំកូម៉ាកូម៉ាគ្មានវាសនាដណ្ដើមទឹកបានផឹកទេពេលនេះខ្ញុំប្រកល់ទឹកឲ្យគេចែកគ្នាផឹករួចទើបយកចានដើររកឆ្មក់ទឹកសាជាថ្មីទៀតនៅក្នុងក្រុមខ្ញុំសុទ្ធតែមនុស្សវ័យកណ្ដាលដែលមានការធុញទ្រាន់និងភាពរញីរញោជាមួយក្មេងៗមានតែខ្ញុំទេដែលជាយុវជនបន្លំខ្លួនរស់ជុំគេមានការរាក់ទាក់យ៉ាងយល់យោគដល់កូម៉ាម្ល៉េះហើយពួកនេះស្រឡាញ់រាប់អានខ្ញុំណាស់ពេលទៅភូមិបាននំចំណីគេតែងយកមកចែកខ្ញុំហូបអ្នកអង្គការបានស្នើឲ្យខ្ញុំដឹកនាំកូម៉ាដែរពេលចូលដល់ការដ្ឋានដំបូងប៉ុន្តែដោយមានវិបដិសារីពេលដឹកនាំកងជីកប្រឡាយនៅភូមិឆ្លើយខ្ញុំបានប្រកែកមិនទទួលភារកិច្ចនេះប្រធានកងកូម៉ាគេពុំសូវយកចិត្តទុកដាក់ជួយសម្រួលការងាររបស់គ្នាដែលជាក្មេងអាយុ12 13ឆ្នាំនេះទេម្ល៉េះហើយគ្នាចេះតែដើរតាមខ្ញុំមានតែកូនអ្នកថ្មីទេដែលគេបញ្ជូនចូលការដ្ឋានចំណែកកូនអ្នកមូលដ្ឋានវិញគេនៅរើសអាចគូធ្វើជីឯក្នុងភូមិឯណោះកន្លែងដែលយើងដណ្ដើមផឹកទឹកនេះជាទីតាំងជំរំចល័តស្រុកព្រះនិតព្រះជំរំរបស់ពួកយើងនៅឯក្នុងព្រៃឃ្លាតឆ្ងាយពីទីនេះជាង2គីឡូម៉ែត្រទៀតបានតាក់ផឹករួចរាល់យើងក៏បន្តដំណើរទៅមុខហើយបានចូលដល់ជំរំនៅវេលារសៀលម៉ោងប្រហែល3ការទិះទៀនទฤษฎីគមនេះចែងថាទីណាមានការគៀបសង្កត់ទីនោះនឹងមានការរើបម្រាស់តាធិបពិតជីវិតជាក់ស្ដែងវាគោរពតាមទฤษฎីនេះដែរឬការរស់នៅរបស់យើងសពថ្ងៃបើប្រៀបធៀបទៅនឹងការរស់នៅក្នុងឆ្នាំ1976ឃើញថាខុសគ្នាឆ្ងាយណាស់យើងឈប់ហូបបបរហូបតែបាយក្នុងមួយថ្ងៃ3ពេលបាយសម្បូរយើងហូបតែសាច់ក្តាំងកំរាស់មួយធ្នាប់ទុកឲ្យគោស៊ីបាយសល់សេដ្ឋកិច្ចគ្មានពេលហាលគេចាក់ចោលអង្គររបបតាមកងសល់រាប់បាវសេដ្ឋកិច្ចដឹកយកទៅផ្ញើទុកនៅសហករណ៍បើប្រៀបធៀបរវាងស្រុកក្នុងតំបន់5ដូចគ្នាដែលចេញមកចល័តពេលនេះស្រុកភ្នំស្រុកមានការខ្វះខាតជាងគេសហករណ៍ពុំសូវផ្គត់ផ្គង់ស្បៀងអាហារដល់កងចល័តដោយស្រុកបីទៀតទេស្រុកគេបង្អែមស៊ីសល់សាច់គោសាច់ជ្រូកបន្លែស្ករថ្នាំជក់សម្លៀកបំពាក់និងក្រមាបញ្ជូនមកឲ្យកងចល័តបន្តបន្ទាប់ចំពោះស្រុកភ្នំស្រុកពិសេសសង្កាត់បោចាសែនមហាយ៉ាប់ក្រៅពីបន្លែសង្កាត់ពុំដែលផ្ដល់អ្វីដល់កងចល័តទេបាទចល័តស្នាម្ដងម្ដងបានដោយពិបាកគេដោះសារថាពួកយើងស្ថិតក្រោមការគ្រប់គ្រងរបស់អង្គការតំបន់ដូច្នេះរាល់ការផ្គត់ផ្គង់គឺជាភារកិច្ចរបស់តំបន់សហករណ៍គេគិតគូរតែកម្លាំងនៅក្នុងភូមិបើប្រៀបធៀបជាមួយកងគេកងឯងដែលនៅក្បែរគ្នាឃើញថាកងរបស់ខ្ញុំនឹងយ៉ាប់មែនទែនយើងទទួលការឧបត្ថម្ភពីអង្គការតំបន់ដូចគ្នាចុះហេតុអ្វីក៏ខុសគេព្រោះមានការកេងប្រវ័ញ្ច
សម្ភារៈសម្លៀកបំពាក់ស្បៀងអាហារស្ករបារីដែលអង្គការផ្ដល់មកឲ្យកងទម្រាំធ្លាក់ដល់ដៃយើងជាពលករមានកម្រិតទាបបំផុតស្ករមួយកូនផែនចែកគ្នា4នាក់សម្ភារៈណាតិចតូចពេកដូចខោអាវក្រមាភួយមកដល់តែត្រឹមសេដ្ឋកិច្ចលុះត្រាគេហៀហោទើបជុះដល់ពួកយើងពេលនេះរបស់ស៊ីមិនកើតយើងមិនសូវនឹកនាប៉ុន្មានទេបើគេមិនអោយក៏ហីទៅចោះរាល់ថ្ងៃយើងលែងដងខ្លួនទៅទេរែកដីមិនថាពេលថ្ងៃក្តៅឬពេលភ្លៀងឡើយប៉ុន្តែអ្វីដែលជាគ្រឿងស៊ីចុកយើងត្រូវការណាស់ចង់បានណាស់ព្រោះដោយសារការស៊ីចុកនេះហើយដែលយើងមានកម្លាំងប្រយុទ្ធការងារទាំងក្តៅរងាមិនរាថយត្រីងៀតប្រហុកស្ករខ្លាញ់ប្រេងសណ្ដែកមានបាក់ជាបន្តពិសេសត្រីងៀតនិងប្រហុកប៉ុន្តែសម្លមិនសូវមានដុំត្រីទេឃើញតែទឹកនៅបន្លែពួកយើងហៅថាសម្លពពកពេលហូបម្ដងយើងយកស្លាបព្រាកោក្នុងចានសម្លរកដុំត្រីចែកគ្នាទឹកសម្លវើក្បងតែចានសម្លខ្សត់ត្រីដោយទឹកត្រពាំងនារដូវប្រាំងដែរបើបានប្រហុកចំហុយគោកហូបម្ដងនោះគឺជាមហាសំណាងរបស់ពួកយើងព្រោះជាអាឡាជីយើងហូបតែប្រហុកស្ងោបងអំបិលខ្មៅប៉ែកដូចទឹកគេប្រឡាក់ត្រីកងគេបានស្គរផែនចែកគ្នាហូបពេញរដូវដីកងខ្ញុំសេដ្ឋកិច្ចគេថាຕົកស្លមិនចែកឲ្យហូបទេបើបានឃើញពួកសេដ្ឋកិច្ចហូបបាយម្ដងយើងលៀបទឹកមាត់ឆោសម្លក់ចង់ចូលទៅហូបជាមួយគេណាស់គ្នាគេតែ 4-5 នាក់គេដុតត្រីងៀត 2-3 កន្ទុយមានទាំងប្រហុកចិញ្ច្រាំដុតចោលក្លិនឈ្ងុយហួងបើសាច់ជ្រូកសាច់គោម្ដងវិញបានតែបងសេដ្ឋកិច្ចឆាឆោខអាំងពួកយើងនាំគ្នាកោក្រឡាប់ចានក៏មិនបានប៉ះសាច់ផងជួបតែឆ្អឹងអង្គៀមតែឆ្អឹងនឹងដូចកែត្រីងៀតស្គរប្រហុកខ្លាញ់មួយចំនួនបានត្រូវពួកសេដ្ឋកិច្ចចែកគ្នាលួចបញ្ចេញទៅឲ្យគ្រួសារនៅឯភូមិពួកយើងដឹងតែមិនហ៊ាននិយាយព្រោះតឡំនៅហូបបាយក្នុងកងយើងខ្លាចប៉ះទង្គិចដល់គាត់ខ្លាចងាប់មុនការដកខ្សែត្រៀមចិត្តមួយអាទិត្យតឡំបានចេញមករៀបចំជំរំនៅភ្នំកូនខ្លាញ់បាត់ចំណែកនៅក្នុងកងមានបាក់សាច់ជ្រូកបានយ៉ាងច្រើនសេដ្ឋកិច្ចគេដាក់សាច់ជ្រូកខមួយឆ្នាំធំຕົកហូបគ្នាគេសល់សាច់បន្តិចបន្តួចនេះគេដាក់ស្លោឲ្យយើងហូបបានមួយពេលបន្ទាប់មកស្ងោប្រហុករហូតថ្ងៃមួយក្រោយភ្លៀងអាកាសត្រជាក់រងាកុមារបានចូលរួងសេដ្ឋកិច្ចអាំងភ្លើងហើយបានបាក់ឆ្នាំខមើលស្រាប់តែសេដ្ឋកិច្ចស្រីម្នាក់សម្លុតណែរបស់បងយ៉ងទេកំប៉ះពាល់យីចុះបងយ៉ងនឹងស្អីមិនដែលលើកដីបានមួយបង្គីផងស៊ីសាច់ជ្រូកមួយឆ្នាំតែម្នាក់ឯងអូគាត់ប្រធានសេដ្ឋកិច្ចកំមាត់ពេលត្រៀមចេញដំណើរមកកាន់ភ្នំកូនខ្លែងសេដ្ឋកិច្ចដាក់ស្គរមួយតង់ស្មើនឹងមួយប៉ោតប្រេងកាតយកទៅຕົកឯភូមិចំណែកពួកយើងរកស្គរលឹកមិនបានមុនចេញដំណើរពួកគេដាក់ស្ងោក៏លពើមួយឆ្នាំធំស៊ីដូចគ្នាគេស៊ីមិនអស់ຕົកស៊ីតាមផ្លូវទៀតអោហេតុតែពួកគេអ្នកកាន់ការធំត្រូវតែស៊ីឆ្ងាញ់លើយើងមកដល់ភ្នំកូនខ្លែងបញ្ហាធំរបស់យើងគឺទឹកផឹកយើងខ្វះទឹកផឹកយើងដងយកទឹកលាងចានឆ្នាំងទឹកផឹកប៉ុន្តែបងយ៉ងគាត់លួចងូតទឹកលួចបោកខោអាវពេលយប់ពេលយើងចុះទៅធ្វើការនៅរំដៅដីបាត់អស្ចារ្យអាណាងាប់ក៏ងាប់ចុះឲ្យតែអញរស់ស្រួលបងយ៉ងជាអ្នកថ្មីបាននៅកន្លែងស្រួលគួរតែអាណិតស្រណោះពួកយើងអ្នកថ្មីដូចគ្នាដែលហត់នឿយវេទនាតែបងយ៉ងបែរជាខ្លាចមិនបានរស់ត្រេកត្រអាលហួសនឹងវាសនារបស់ខ្លួនមើលមិនឃើញសេចក្តីលំបាកវេទនាសេចក្តីស្រែកឃ្លានរបស់ពួកយើងទេប្រហែលជាគាត់គិតថាពួកយើងជាសត្វដែលរឆានក៏មិនដឹងពួកយើងធ្ងររហឹសស្អប់ខ្ពើមរឹកលោកធំរឹកកោងរបស់បងយ៉ងតែមិនហ៊ានទេទៀនជាចំហខ្លាចគេលើកភ្នំតឡំនឹងយកមកពាំងខ្លាចខ្លាយខ្លួនជាពងមាន់ប្រហើនហ៊ានចូលនឹងថ្មម្ល៉េះហើយម្នាក់ចេះតែត្អូញត្អែផ្លែផ្កាដាក់សេដ្ឋកិច្ចស្រីស្រីដែលទូលបាយរែកបាយមកឲ្យយើងហូប
ការអង្គុយរអ៊ូការនិយាយដើមនិយាយក្រៅខ្នងវាខុសឆ្គងនឹងមេគីបដិវត្តអង្គការគេណែនាំយើងឲ្យធ្វើការទេសទានក្នុងអង្គប្រជុំការនិយាយក្រៅខ្នងគេថាយើងបំផុសបង្កើតបាតុភិបអសកម្មករណីនេះគេអាចចាប់យើងយកទៅវាចោលភ្លាមខ្ញុំបានផ្ដល់យោបល់ឲ្យពួកគេមានសេចក្តីក្លាហានលើកយករាល់បញ្ហាខុសឆ្គងដែលខ្លួនបានជួបប្រទះទៅធ្វើការទេសទានក្នុងអង្គប្រជុំប៉ុន្តែម្នាក់ៗរួមខ្លួនខ្លាចគេលើកត្រឡប់មកដាក់ពីមុខខ្ញុំបានបញ្យលគេឲ្យលើកតែចំណុចណាដែលមិនពាក់ព័ន្ធដល់ត្រឡប់ហើយខ្ញុំធានាជាអ្នកនាំមុខឡើងចាប់អារម្មណ៍មុនពួកគេយល់ស្របតាមគំនិតនេះម្នាក់ៗសន្យាថានឹងឡើងទេសទានសេដ្ឋកិច្ចអំពីរឿងដែលខ្លួនបានដឹងច្បាស់យើងបានស្នើប្រធានកងធ្វើការប្រជុំរួមជាមួយសេដ្ឋកិច្ចថ្ងៃទី3នៃការសម្រាកនៅភ្នំកូនខ្លែងតឡំបានត្រឡប់ទៅកាន់សង្កាត់បោចាជាឱកាសល្អសម្រាប់ពួកយើងហូបបាយពេលល្ងាចរួចភ្លាមយើងបានធ្វើការប្រជុំរួមជាមួយសេដ្ឋកិច្ចបងយ៉ងធំណាស់បងយ៉ងមិនបានមកចូលរួមប្រជុំទេគាត់បានចាត់សមមន្តអារីរើជានារីមូលដ្ឋានទទួលបន្ទុកដឹកនាំការងារដាំស្លមកចូលរួមជំនួសបន្ទាប់ពីប្រធានកងបានឡើងប្រកាសបើកអង្គប្រជុំមកខ្ញុំក៏បានឡើងឈរធ្វើការបញ្ចេញមតិខ្ញុំសូមគោរពសមមិត្តប្រធានកងសូមគោរពសមមិត្តនារីតំណាងសេដ្ឋកិច្ចសូមគោរពសមមិត្តសមមិត្តនារីនិងបងប្អូនកុមារទាំងអស់ដែលបានចូលរួមប្រជុំនៅពេលនេះរយៈកន្លងមកដោយការងាររបស់យើងសម្រាប់ជាប់ពុំមានពេលសម្រាកពួកយើងពុំដែលបានប្រជុំរួមជាមួយសេដ្ឋកិច្ចសោះជាហេតុដែលនាំឲ្យមានការឃ្លាតគ្នាហើយទន្ទឹមនឹងនេះក៏មានលេចជាបាតុភិបថាក្រុមសេដ្ឋកិច្ចមានការលាក់លៀមកេងប្រវ័ញ្ចសមូហភាពនិងហូបចុកពុំឯកភាពជាមួយសមាជិកកងអាស្រ័យហេតុនេះពួកយើងនឹងលើកចំណុចខ្វះខាតទាំងនោះមកជម្រាបជូនហើយសូមសមមិត្តនារីតំណាងសេដ្ឋកិច្ចបំភ្លឺបណ្ដាចំណុចទាំងអស់នោះដើម្បីបំបត្តិមន្ទិលសង្ស័យខ្ញុំបានបញ្ចប់មតិរួចអង្គុយចុះសមាជិកកងបាននាំគ្នាទះដៃប្រើរំពេចនោះសមមិត្តនារីឬក៏ងើបឈរឆ្លើយតបខ្ញុំសូមគោរពអង្គប្រជុំនិងសូមឆ្លើយបំភ្លឺអំពីបញ្ហាហូបចុករបស់ក្រុមសេដ្ឋកិច្ចដោយសមមិត្តទាំងអស់បានឃើញស្រាប់ហើយពុកឡំគាត់ជាកម្មាភិបាលដឹកនាំការងារតំណាងស្រុកគាត់នៅហូបក្នុងកងយើងសេដ្ឋកិច្ចត្រូវតែធ្វើម្ហូបពិសេសជូនគាត់ម្ហូបពិសេសសល់ពីគាត់ទៅពួកយើងហូបតើសមមិត្តទាំងអស់គ្នាចង់ឲ្យពុកឡំគាត់ហូបម្ហូបដោយសមមិត្តឬខ្ញុំយល់ថាបើស្លាប់មិនទាន់ឯកភាពទេកុំចង់ហូបឯកភាពជាមួយថ្នាក់ដឹកនាំសមមិត្តនារីរើបានបញ្ចប់ការបកស្រាយដែលគ្រាន់តែលើកភ្នំយកមកដាក់ពាំងជាហេតុធ្វើឲ្យគេអង្កប់យោបល់បាត់សេចក្តីក្លាហានគ្មាននរណាមួយហ៊ានឡើងចោទសំណួរអង្គប្រជុំស្ថិតក្នុងភាពស្ងាត់ស្ងៀមអាសនៈកើតមានដល់រូបខ្ញុំដែលជាអ្នកផ្ដាំបាត់ឆាគ្មាននរណាហ៊ានចេញមកជួយពួកគេកំសាកណាស់បានតែរអ៊ូក្រៅសាយវៀនបានតែរុញមិនអាចបងអង្គយូខ្ញុំក៏ឡើងចាប់អារម្មណ៍សាជាថ្មីខ្ញុំសូមអរគុណចំពោះការឆ្លើយបំភ្លឺរបស់សមមិត្តនារីតំណាងក្រុមសេដ្ឋកិច្ចតាមពិតខ្ញុំក៏យល់ឃើញបែបនេះដែរថាបញ្ហាហូបចុករបស់ក្រុមសេដ្ឋកិច្ចវាពាក់ព័ន្ធជាមួយពុកឡំប៉ុន្តែខ្ញុំចេះតែលើបាតុភិបមិនចេះបាតុភិបមិនចោះខ្លះថាពុកឡំមិននៅសេដ្ឋកិច្ចដោះស្គរយកទៅទុកនៅភូមិសេដ្ឋកិច្ចនោះទឹកយប់នៅទីនេះពេលដែលពួកយើងរកទឹកផឹកមិនបានលក្ខនឹងលក្ខប៉ុន្តែនៅក្នុងអង្គប្រជុំបែរជាមិនឃើញមិត្តណាមួយឡើងចោតបញ្ហាទៅវិញនេះសបញ្ជាក់ថារាល់បាតុភិបទាំងអស់នោះសុទ្ធជារឿងមិនពិតមិនច្បាស់លាស់ឬតគ្នាដែលអាចជាហេតុនាំឲ្យក្រុមសេដ្ឋកិច្ចមានអារម្មណ៍មិនស្រស់ស្រាយអស់កម្លាំងចិត្តក្នុងការបំពេញការងារបម្រើសមូហភាពអាស្រ័យហេតុនេះចាប់ពីពេលនេះតទៅសូមសមមិត្តទាំងអស់រួមងាប់ឲ្យអស់មន្ទិលចំពោះក្រុមសេដ្ឋកិច្ចហើយខំបំពេញភារកិច្ចបដិវត្តឲ្យបានសម្រេចជោគជ័យ 100% ស្នោតះដៃក៏លាន់លឺប្រៅប្រាវប្រធានកងបានប្រកាសរំសាយអង្គប្រជុំដែលគ្រាន់តែបានបង្ហើបបញ្ហាហើយពុំមានការពិភាក្សាដោះស្រាយអ្វីសោះ
យប់នេះខ្ញុំមានអារម្មណ៍ភ័យព្រួយនិងមានវិប្រតិសរៃចំពោះសេចក្តីក្លាហានក្នុងការឡើងចោតបញ្ហាតែម្នាក់ឯងគ្មានអ្នកបន្តបន្ទោប៉ុន្តែដោយចំណុចទាំងប៉ុន្មានដែលខ្ញុំបានលើកឡើងសុទ្ធតែជាការពិតពួកសេដ្ឋកិច្ចក៏មានការបារម្ភចំពោះខ្លួនឯងហើយមិនហ៊ានបង្ករឿងបន្តទៅទៀតដោយករណីដាក់ស្គរយកទៅទុកផ្ទះអ្នកបរទេសគោបានដឹងច្បាស់បំបត្តិមិនកើតឡើយដាក់ថ្នាំមន្ត្រីជំងឺរឹតចាប់ពីយប់នោះមកបងយ៉ងកើតការមិនសប្បាយចិត្តគាត់មានគំនិតស្អប់ពួករែកដីពិសេសរបស់ខ្ញុំហើយធ្វើការសងសឹកគៀបសង្កត់ដល់ពួកយើងបន្ថែមទៀតនរណាមានជំងឺឈឺក្បាលវិលមកធ្វើការមិនកើតស្នាប្រធានកងសម្រាប់នៅជំរំត្រូវបានបងយ៉ងរាយការណ៍បញ្ជូនចូលពេទ្យហត់បបោទាំងអស់គ្នាមិនថាវ័យកណ្ដាលឬកុមារឡើយសូម្បីតាក់ផឹកក៏បងយ៉ងតាំងតែងរកលេសហាមឃាត់ស្ដីថាមិនឲ្យពួករែកដីយកទៅផឹកនៅការដ្ឋានដែរ